សួស្តីប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាសូមស្វាគមន៍មកកាន់ podcast របស់យើងនៅថ្ងៃនេះតើអ្នកធ្លាប់ឆ្ងល់ទេហេតុអីបានជាយើងខំប្រឹងធ្វើការស្ទើរស្លាប់ញើញហូរជោគខ្នងរកលុយបានក៏មិនតិចដែរប៉ុន្តែដល់ដាច់ខែម្ដងសោះលុយតែបន្តិចបន្តួចឬជួនកាលដាច់ខែដូចដាច់ខ្យល់តែម្ដងតើលុយទាំងអស់នោះវាហោះទៅណាអស់ថ្ងៃនេះយើងនឹងមកជជែកគ្នាពីសុភាសិតមួយឃ្លាដែលដាស់តឿនចិត្តយើងបានយ៉ាងល្អនោះគឺរុនតូចធ្វើឲ្យទូកលិចនិងរបៀបដែលវាឆ្លុះបញ្ចាំងពីទម្លាប់ចាយវាយខ្ចោះខ្ជាយរបស់យើងប្រិយមិត្តទាំងឡាយសាកស្រមៃមើលទូកដ៏ធំមួយដែលកំពុងបើកបរនៅលើមហាសមុទ្រវាអាចធន់នឹងរលកធំវាអាចផ្ទុកមនុស្សនិងទំនិញបានរាប់តោនប៉ុន្តែប្រសិនបើមានដៃគោលមួយដើមរបូតចេញហើយបង្សល់ទុករុនតូចមួយនៅបាតទូកតើមានរឿងអ្វីកើតឡើងទឹកនឹងមិនហួសចូលមកវឹបពេញទូកភ្លាមនោះទេវាគ្រាន់តែស្រក់តោះចូលមកបន្តិចម្ដងដោយសារតែវាស្រក់តិចពេកអ្នកបើកទូកច្រាំងតែមើលរំលោភហើយគិតថាមិនអីទេត្រឹមទឹកប៉ុណ្ណឹងប៉ុន្តែនៅពេលដែលពេលវេលាកន្លងផុតទៅរុនតូចនោះនៅតែបន្តនាំទឹកចូលរហូតដល់ថ្ងៃមួយទូកដ៏ធំនិងរឹងមាំនោះក៏ត្រូវលិចលង់ទៅក្នុងបាតសមុទ្រទាំងស្រុងនៅក្នុងជីវិតរស់នៅនិងការរកលុយរបស់យើងក៏ដូចគ្នាដែរទូកគឺប្រៀបដូចជាប្រភពចំណូលឬប្រាក់ខែរបស់យើងចំណែករុនតូចគឺប្រៀបដូចជាការចំណាយកំពិតកំប៉ុកដែលយើងគិតថាមិនសំខាន់យើងភាគច្រើនតែងតែប្រយ័ត្នប្រយែងខ្លាំងណាស់ចំពោះការចំណាយធំដូចជាការទិញម៉ូតូទិញឡានទិញទូរស័ព្ទថ្លៃប៉ុន្តែយើងបែរជាធូររលុងខ្លាំងទៅលើរឿងតូចតាចតើអ្វីខ្លះជារុនតូចនៅក្នុងហិរញ្ញវត្ថុរបស់អ្នក A ការទិញភេសជ្ជៈថ្លៃជារៀងរាល់ថ្ងៃកាហ្វេមួយកែវ$2ឬ$3មើលទៅដូចជាតិចណាស់ប៉ុន្តែបើទិញរាល់ថ្ងៃមួយខែអស់ជិត$100មួយឆ្នាំអស់ជិត$1000បាត់ទៅហើយ B ការដេញតាម trend ឬការទិញតាមអារម្មណ៍ឆាវ impulse buying ឃើញគេផ្សាយលក់របស់ប្លែកៗតាមអនឡាញតម្លៃ$5 $10ក៏កំងទិញទាំងមិនដឹងថាយកមកធ្វើអ្វី C ការបង់លុយលើសេវាកម្ម subscription ដែលមិនបានប្រើ app ក្នុងទូរស័ព្ទថ្លៃមើលគុណអ៊ីនធឺណិតកញ្ចប់ធំដែលកាត់លុយយើងរាល់ខែស្ងាត់ពាក្យថាត្រឹមប៉ុណ្្នឹងមិនអីទេនឹងហើយគឺជាទឹកដែលកំពុងហូរចូលមកលិចទូករបស់អ្នកយូរទៅវានឹងស៊ីដាច់លុយសន្សំរបស់អ្នកទាំងស្រុងលែងមានលុយសម្រាប់ប្រើប្រាស់ក្នុងពេលមានអាសន្នរហូតដល់អ្នកខ្លះត្រូវធ្លាក់ខ្លួនជំពាក់បំណុលគេផងក៏មាន host ជុំបដឹងថាទូកយើងមានរន្ធធ្លីហើយតើយើងត្រូវធ្វើដូចម្តេចដំណោះស្រាយគឺមិនមែនឈប់បើកទូកឬឈប់ចាយវាយតតែសោះនោះទេប៉ុន្តែគឺការបិទរន្ធធ្លីទាំងនោះខ្ញុំមានវិធីសាមញ្ញ3ដើម្បីជួយអ្នកទាំងអស់គ្នាទី1កត់ត្រារាល់ការចំណាយ track your spending ចាប់ពីថ្ងៃនេះទៅសាកល្បងកត់ត្រារាល់លុយដែលចាយចេញទោះបីជាត្រឹម$500ឬ$1000ក៏ដោយធ្វើបែបនេះរយៈពេល1ខែអ្នកនឹងឃើញច្បាស់ថាតើរន្ធធ្លីធំជាងគេរបស់អ្នកស្ថិតនៅត្រង់ណាទី2អនុវត្តច្បាប់24ម៉ោង 24 hour rule មុននឹងទិញរបស់អ្វីមួយដែលមិនចាំបាច់ក្រៅពីអាហារប្រចាំថ្ងៃចូលទុកពេលឲ្យខ្លួនឯងគិត24ម៉ោងសិនជឿខ្ញុំចុះក្រោយ24ម៉ោងអារម្មណ៍ចង់បាននោះនឹងថយចុះឬរលាយបាត់តែម្ដងទី3បង្កើតកញ្ចប់ថវិកាច្បាស់លាស់ budgeting បែងចែកលុយជាចំណែកលុយសម្រាប់ការចំណាយចាំបាច់លុយសម្រាប់សន្សំនិងលុយសម្រាប់ដើរលេងកម្សាន្តបើកញ្ចប់លុយកម្សាន្តអស់ហើយត្រូវដាច់ខាតកុំប៉ះពាល់លុយសន្សំ host ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពការមានទូកធំឬការរកចំណូលបានច្រើនជារឿងល្អប៉ុន្តែការចេះថែរក្សាទូកកុំឲ្យធ្លីគឺជារឿងដែលធ្វើឲ្យយើងអាចទៅដកគូដៅដោយសុវត្ថិភាពចូលចាប់ផ្ដើមពិនិត្យមើលរុនធ្លីតូចៗនៅក្នុងកាបូបលុយរបស់អ្នកតាំងពីថ្ងៃនេះទៅសូមអរគុណសម្រាប់ការតាមដានស្ដាប់ podcast មួយនេះប្រសិនបើអ្នកគិតថាវាមានប្រយោជន៍កុំភ្លេចចុច like share និងយកឃើញយ៉ាងណាអាច comment ចែករំលែកខាងក្រោមបានជួបគ្នានៅភាគក្រោយសូមឲ្យទូកជីវិតរបស់ហិរញ្ញវត្ថុអ្នកទាំងអស់គ្នារឹងមាំនិងមានសេរីភាពអរគុណជម្រាបលាពីខ្ញុំអរលិតណាណា